ងប្អូនថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំបំបែងរបស់ខ្មែរយើងថ្ងៃនេះជាគ្រឿងផ្សំរបស់ខ្ញុំមានអង្ករឥឡូវខ្ញុំដាក់ត្រាំទឹកហើយក៏នឹងខ្ញុំមានស្លឹកខ្ទឹមមានដូងទុំមានអំបិលមានប៊ីចេងមានស្ករបងប្អូនខ្ញុំដាក់ទៅបន្តិចទេហើយម្សៅស៊ុបហើយនឹងប្រេងឆាចំពោះនំបាយនេះខ្ញុំលាយគ្រឿងរបស់នំបាយហ្នឹងខ្ញុំលាយឲ្យមានរសជាតិប្រៃឡមឡមហើយក៏មិនឲ្យមានរសជាតិផ្អែមដែររសជាតិស្តៀងនំគ្រក់បងប្អូនហើយនេះខ្ញុំចាប់លាងកអង្ករហ្នឹងបងប្អូនលាងសម្អាតឲ្យស្អាតណាចំនួន2ទៅ3ទឹកទេបងប្អូនឥឡូវបងប្អូនខ្ញុំលាងអង្ករស្អាតហើយឥឡូវខ្ញុំចាប់ផ្ដើមកិនម្សៅទៅនេះម្សៅរបស់ខ្ញុំມັນកិនរួចរាល់ហើយឥឡូវខ្ញុំចាប់ផ្ដើមច្របាច់ខ្ទិះដូងម្ដងខ្ទិះដូងចូលដាក់ទឹកបន្តិចនេះបងប្អូនខ្ទិះទី1ចំពោះខ្ទិះដូងនេះខ្ញុំច្របាច់ម្សៅទៀតយកខ្ទិះទី2ដើម្បីច្របាច់ឲ្យអស់ខ្ទិះដើម្បីឲ្យបានខ្ទិះច្រើនបន្តិចអានេះជាខ្ទិះទី2ឥឡូវបងប្អូនខ្ញុំចាប់ដើមចាក់ខ្ទិះដូងចូលទៅបានសិនហើយខ្ញុំចាប់ដើរដាក់គ្រឿងចូលអានេះជាម្សៅស៊ុបស្ករដាក់ទៅបន្តិចទៀតជីអំបិលThank you.
យើងធ្វើការលាយគ្រឿងនឹងចូលឲ្យសព្វហើយសូមយើងយកម្សៅរបស់យើងហ្នឹងទៅចាក់ជាមួយនឹងខ្ទះបងប្អូនបងប្អូនខ្ញុំដាក់ឲ្យច្រើនបន្តិចទៅបានលំវៃរបស់យើងវាខ្ញុំខ្លាំងឈ្ងុយឥឡូវបងប្អូននេះដាក់ខ្ទះឲ្យក្តៅសិនឥឡូវបងប្អូនមិញខ្ញុំចាក់សាកមកប្រទេសហើយថាអត់យកទៅជាប់ផ្ទះប្រហែលទេឥឡូវខ្ញុំចាប់ដើមចាក់យកទៅមកបងប្អូនឥឡូវនំបាយរបស់ខ្ញុំមកចាក់ឆ្អិនរួចរាល់បានម្សៅបានខ្លះហើយឥឡូវខ្ញុំមកថតបង្ហាញឲ្យបងប្អូនទស្សនាថានំបាយរបស់ខ្មែរយើងគឺមានសភាពជាតិឈ្ងុយឆ្ងាញ់ឆ្អិនតែម្ខាងទេចំពោះអារឿងលៀតលៀតទាំងអស់នេះខ្ញុំឲ្យឆ្អិនទាំងសងខាងឲ្យក្រហមទាំងសងខាងមិនឲ្យឆ្អិនទេនំនឹងឆ្អិនរួចហើយប៉ឹងគ្រាន់ថាឲ្យក្រហមទាំងសងខាងអញ្ចឹងតែឲ្យក្រៀមទាំងសងខាង